بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. Syukur telah menakun jumpa Allah Subhanahu wa taala. Salawat dan salam le Nabi Muhammad sallallahu alaihi wasallam. Hari ni jeung banta merin របស់ jeung ta te tiet. Tetong ning ka an siphau mulathan kruh nei kol chumnue របស់ jeung. Chek ka pim sel mynh jeung ban banchop vek sakdai pdam. បន្ទាប់ទៅនេះយើងមានសក្តិប្រាមមួយវគ្គទៀតដែលយើងអាចបន្តមេរៀនរបស់យើងយើងអាចនិយាយថាជាអារម្មណ៍កថារបស់អ្នកដែលរៀបរៀងសៀវភៅមួយនេះគាត់ថាلا يخفى على كل مسلم أهمية الإيمان وعظم شأنه وكثرة عوائده وفوائده على المؤمن في الدنيا والآخرة بل إن كل خير في الدنيا والآخرة متوقف على تحقق الإيمان الصحيح من نيتها ពិតជាមិនអាចកំបាំងឡើយចំពោះអ្នកមូស្លីមរាល់រូបការដឹងអំពីសារៈសំខាន់នៃគោលជំនឿឬយើងហៅថាអ៊ីម៉ានភាពខ្ពង់ខ្ពស់និងផលប្រយោជន៍នៃអ៊ីម៉ានដែលអ្នកមានជំនឿទទួលបានទាំងនៅក្នុងលោកីយ៍នេះនិងនៅក្នុងថ្ងៃអាខិរ៉ាត់បានន័យថាយើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលកាន់សាសនាអ៊ីស្លាមក្នុងនាមជាមូស្លីមអ្នកដែលតាំងខ្លួនថាមានអ៊ីម៉ានបានន័យថាយើងបានដឹងអំពីសារៈសំខាន់នៃអ៊ីម៉ានមួយនេះដឹងអំពីកម្រិតភាពពងពោះនៃអ៊ីម៉ានមួយនេះហើយនឹងអត្ថប្រយោជន៍ដែលយើងទទួលបានក្នុងនាមជាអ្នកដែលមានចំណងមួយនេះដែលយើងនឹងទទួលបានទាំងក្នុងឌុនយ៉ានេះនិងនៅក្នុងថ្ងៃអាខិរ៉ាត់ខាងមុខفهو أجل المطالب وأهم المقاصد وأنبل الأهداف وبه يحيى العبد حياة طيبة سعيدة وينجو من المكاره والشرور والشدائد وينال ثواب الآخرة ونعيمها المقيم وخيرها الدائم المستمر الذي لا يحول ولا يزول من يتعى لبنو تطيب រាល់ប្រការល្អទាំងអស់នៅក្នុងលោកីយ៍នេះនិងនៅក្នុងថ្ងៃបរលោកឬក៏យើងហៅថាថ្ងៃអាខិរ៉ាត់គឺអាស្រ័យលើកម្រិតនៃការបំពេញនៃអ៊ីម៉ានដែលត្រឹមត្រូវមួយនេះបានន័យថាប្រការល្អដែលយើងទទួលបានអត្ថប្រយោជន៍ដែលយើងទទួលបាននៅក្នុងលោកីយ៍នេះនិងនៅថ្ងៃបរលោកខាងមុខយើងទទួលបានទៅតាមកម្រិតនៃគោលជំនឿរបស់យើងកំណត់រឹងកម្រិតរឹងមាំនៃគោលជំនឿរបស់យើងកំណត់រឹងមាំនៃអំពើល្អរបស់យើងដែលយើងបានប្រព្រឹត្តវាគឺជាគោលដៅសំខាន់បំផុតដោយសារតែអ៊ីម៉ានខ្ញុំបំរើម្នាក់អាចទទួលបាននៅជីវិតថ្លៃថ្នូរប្រកបដោយសុភមង្គលអាចរួចផុតពីប្រការអាក្រក់ទាំងឡាយហើយទទួលបានផលបុណ្យនៅថ្ងៃអាខិរ៉ាត់និងទទួលបាននិមិត្តដែលអមតៈមិនចេះបាត់បង់បានន័យថាដោយសារតែអ៊ីម៉ាននេះយើងអាចទទួលបានជីវិតមួយដែលថ្លៃថ្នូរប្រកបដោយសុភមង្គលហើយរួចផុតពីប្រការដែលអាក្រក់ទាំងឡាយហើយជាពិសេសគឺនៅក្នុងថ្ងៃអាខិរ៉ាត់យើងនឹងទទួលបានអ្នកម័តដ៏សំខាន់បំផុតគឺបានចូលឋានសួគ៌
បានចូលសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺដោយសារអីដោយសារតែអ៊ីម៉ានមួយនេះដោយសារតែអ៊ីម៉ានមួយនេះអញ្ចឹងអ៊ីម៉ានគឺជាលក្ខខណ្ឌដែលអល់ឡោះទទួលស្គាល់ជាលក្ខខណ្ឌដែលអល់ឡោះអនុញ្ញាតឲ្យបានចូលឋានសួគ៌ឲ្យបានចូលឋានសួគ៌ប្រសិនបើយើងមិនមានអ៊ីម៉ានទេពិតប្រាកដណាស់យើងមិនគ្រប់លក្ខខណ្ឌក្នុងការចូលឋានសួគ៌ឡើយបើទោះជាយើងធ្លាប់ធ្វើអំពើល្អច្រើនយ៉ាងណាក៏ដោយនៅក្នុងជីវិតលោកីយ៍នេះកលតាឡាវ៉ាមិនអាមីលសាលីហមមិនឌករិនអូអ៊ុនសាវ៉ហូវមូមីនហ្វាឡានុហ៊ីយ៉ាននហូហាយាតាន់តៃបាវ៉ាឡាណាជីយ៉ាននហូមអជរហូមប៊ីអះសានីម៉ាកានូយ៉ាមលូនសូរ៉ាអានណាហ្លីអាយ៉ាទី77មានន័យថាបុគ្គលណាបានធ្វើអំពើល្អជាបុរសឬស្ត្រីហើយគេមានអ៊ីម៉ានគេមានជំនឿច្បាស់លាស់យើងនឹងផ្ដល់ជីវិតមួយដល់គេដល់សែនល្អហើយយើងនឹងតបស្នងដល់គេនៅផលបុណ្យរបស់គេដែលលើសពីអ្វីដែលគេបានធ្វើបានទេលើសពីអ្វីដែលគេបានធ្វើនៅក្នុងលោកីយ៍នេះនៅក្នុងលោកីយ៍នេះបានន័យថានៅថ្ងៃកិយាម៉ាត់យើងនឹងឃើញផលបុណ្យរបស់យើងដែលយើងស្មានមិនដល់តាមដែលយើងគិតថាយើងមិនគួរបានដល់កម្រិតនេះទេក៏ប៉ុន្តែនៅថ្ងៃនោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតអាឡាតបស្នងយើងវិញលើសពីអ្វីដែលយើងគួរទទួលបានលើសពីអ្វីដែលយើងបានប្រឹងប្រែងធ្វើនៅក្នុងជីវិតលោកីយ៍នេះដោយសារឯគេដែលយើងទទួលបានល្អយ៉ាងដូចនេះបានន័យថាអល់ឡោះនឹងគុណទ្វេដងឲ្យយើងយើងធ្វើមួយយើងនៅពេលនោះយើងអាចឃើញរហូតដល់ទៅរាប់រយដងដូចដែលនបីមុហម្មាសរសថាអាចគុណទ្វេរហូតដល់ទៅ700ដងល្អជាងអ្វីដែលយើងបានធ្វើនៅក្នុងជីវិតលោកីយ៍នេះដោយសារអ្វីដែលយើងទទួលបានអត្ថប្រយោជន៍ដែលល្អបែបនេះគឺដោយសារតែមួយគត់គឺអ៊ីម៉ានគឺគោលជំនឿច្បាស់លាស់ដោយសារតែតៅហេតទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានេះហើយបញ្ជាក់ពីសារៈសំខាន់នៃអ៊ីម៉ានសារៈសំខាន់នៃអ៊ីម៉ានដោយសារតែអ៊ីម៉ានធ្វើឲ្យយើងក្លាយទៅជាបុគ្គលដែលល្អទាំងក្នុងទុនយ៉ានេះនិងនៅក្នុងថ្ងៃអាខិរ័តនៅក្នុងអាយាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថាវ៉ាម៉ាន់អារ៉ាដលអាខិរ័តាវ៉ាសាអាលាហាសាយហាវ៉ាហ៊ូវ៉ាមូមីនូហ្វាអ៊ូឡាអ៊ីកាកានសាយហ៊ុមមស្គូរ៉ាសូរ៉ាអ៊ីស្រាអាយាត់ទី19បានន័យថាបុគ្គលណាប្រាថ្នាចង់បានថ្ងៃអាខិរ័តបានន័យថាគេធ្វើអ្វីមួយមួយរាល់ទង្វើល្អទាំងអស់នៅក្នុងលោកីយ៍នេះគឺគេអត់ចង់បានអ្វីជាផលប្រយោជន៍នៅក្នុងលោកីយ៍ទេក៏ប៉ុន្តែគេចង់បានអាខិរ័តជាជាងអ្វីដែលគេទទួលបាននៅក្នុងជីវិតលោកីយ៍នេះចង់បានជីវិតថ្ងៃបរលោកជាជាងថ្ងៃលោកីយ៍អល់ឡោះថាយ៉ាងម៉េចបុគ្គលណាប្រាថ្នាចង់បានថ្ងៃអាខិរ័តហើយគេតស៊ូប្រឹងប្រែងដើម្បីថ្ងៃនោះបានន័យថាគេបានដាក់គោលដៅរបស់គេមួយច្បាស់លាស់គឺចង់បានល្អនៅក្នុងថ្ងៃអាខិរ័តបន្ទាប់មកគេបានរៀបចំដំណើររបស់គេទៅតាមផែនការដែលគេបានគ្រោងទុកដែលគេចង់បានហើយគេបានតស៊ូប្រឹងប្រែងដើម្បីថ្ងៃនោះបានន័យខំប្រឹងធ្វើល្អសពគ្រប់បែបយ៉ាងដើម្បីទទួលបានល្អនៅថ្ងៃនោះដោយគេមានជំនឿអល់ឡោះប្រាប់ថាដោយគេមានជំនឿបានឯណាបន្ទាប់ពីគេរៀបផែនការគេខិតក្រំប្រឹងប្រែងដើម្បីបានសម្រេចគោលដៅនៅថ្ងៃអាខិរ័តក្នុងខណៈដែលគេមានជំនឿចឹងគេធ្វើដោយពោពេញទៅដោយជំនឿរឹងមាំពោពេញទៅដោយជំនឿច្បាស់លាស់ជាមួយនឹងអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអល់ឡោះសាថាថាយ៉ាងម៉េចការប្រឹងប្រែងរបស់ពួកគេនឹងត្រូវទទួលបានការតបស្នងបានឯណាលក្ខខណ្ឌដែលគេទទួលបានការតបស្នងនៅថ្ងៃអាខិរ័ត
cứ lẽ khăn ta mối cốt cứ chỉ nét đàm miên chủng nửa chỉ nét đàm miên iman chỉ nét đàm miên iman ba mến đồ chí nói tế dương nâng mình tổ tuột phòl bán tam ở vây đại dương cơm tục một tế bà tôi chỉ dương không prang prang thơ giang nào có đói bị bố dương khoa lẽ khăn mùi đại chỉ lẽ khăn chồng bom bẩm phốt không cá đại dương tổ tuột bán phòl tọp xa nông nơi thằng ấy à khẻ rạch nó cứ ấy kế cứ ca miền iman này ai ca miền iman nước nông ai nhận mỗi sinh tiết Allah subhanahu wa ta'ala ba mươi bản tổ tham và mây yatihi mu'minan faqad amila salihat faulaika lahumud darajatul ula miền này ta nước nông sara toha ayat tí chất sạp miền này ta bakul na chuộc trung ba này ta nẹ nam nẹ đai nâng chuộc Allah chìa mẹ chà nâng thang akhirat hai bế đại chuộc nâng ya mách đòi kênh chìa nẹ miên chùm nửa mà này thá bế đại nâng nông lô cây ní kê miên chùm nửa hai kia bàn sạp lia cha lô ní tớ chì mùi nâng ca miên chùm nửa hai kê từ nâng tờ chuộc Allah subhanahu wa ta'ala nâng thang akhirat nâng thang kìa mách đòi chùm nưa đi bọn này mà nè đòi chùm nưa đi bọn này hai bố kê bàn tư vầy mách hai sang ông bơ lò kê bàn sang ông bơ lò bọn này phơ ông bơ lò bố kê tiếng nốt nâng tổ tụ bàn thả nạ bông bố mà nè thá kê nâng tổ tụ bàn thả nạ bông bố căn ta miên phiếp chích tờ chùm bố Allah subhanahu wa ta'ala tờ tam cầm rất nay iman rồi bảo bố kế tới tam cầm rất nay ca khách khom prang prang phơ ông pơ là o rồi bảo bố kế phơ ông pơ là o rồi bảo bố kế đối đại dương bạn đăng tăng bị đào ma tá ca phơ ông pơ là o co chụp này nơi khnông iman bằng này cứ chụp này nơi khnông iman lúc ấy dân muốn xem cho Allah subhanahu wa ta'ala đam mê bản tu thá إن الذين آمنوا وعملوا الصالحات كانت لهم جنات الفردوس نزلا خالدين فيها لا يبغون عنها حولا سورة الكهف آيات 107 و آيات 108 من ذلك بيت برقطنا بندا نأمين جمنا نن بان سان أمبر لأو bố kê nâng tổ tụ bàn than su phía đầu chia lùm nơi than rồi bọc bố kê sát nơi khăn tì nô chia âm mặt tạ chia nỉ ròn đòi bố kê mình chọn phát đồ vì lời bà này thá bà sụp tham ta là bạn phải chạy thá nét đà miền y mắn hai bàn phơ ông bơ là ồ gót nâng tổ tụ bàn than su đại bố trên kê bọc bọt đại là o chính kê bằng phót cứ than su phía đầu vừa chia lùm nợ than nợ ngay ná cứ nợ ngay à khẻ rạch nợ ngay à khẻ rạch hai bộ kê nơi cần lây nốt đòi ăn mặt tạ hai nợ phê đà tụ bàn là o bê nụ hai bất bà gọt ná bộ kê mình chóng phạp đồ mình chóng phạp đồ là hai nợ miên à dập xên chỉ tràn tiệt đại miên được không cùng bây giờ Quran đại bạn bằng che âm pi praka thì ngon này bạn này thá bằng che âm pi sara sầm khán nâng át thà bảy giáo nay ca miên iman nay át thà bảy giáo nay ca miên iman tâm mắt thiết kata وقد دلت نصوص الكتاب والسنة على أن الإيمان يقوم على الأصول الستة kata yang mac នៅក្នុងគម្ពីរអាលកុរអានរបស់អល់ឡោះស៊ុបហានវតាឡានិងនៅក្នុងសុណាហ៍របស់នប៊ីយើងមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់ថាគោលជំនឿឬយើងហៅថាអ៊ីម៉ានឈរលើគ្រឹះសំខាន់ចំនួន6ប្រការជាមូលដ្ឋានគ្រឹះនៃជំនឿរបស់យើងគឺមានចំនួន6ប្រការវ៉ៃយ៉ាអល់អ៊ីម៉ានុប៊ីឡាហ៍وملائكته وكتبه ورسله
واليوم الآخر والقدر خيره وشره ចឹង6ប្រការនោះគឺមានអីខ្លះមានទី1មានជំនឿនឹងអល់ឡោះទី2មានជំនឿនឹងម៉ាឡាអ៊ីកាត់របស់អល់ឡោះទី3មានជំនឿនឹងគម្ពីរដែលអល់ឡោះបានបញ្ចុះមកទី4មានជំនឿនឹងរ៉ាសូលឬអ្នកនាំសារដែលអល់ឡោះបានបញ្ជូនមកទី5មានជំនឿនឹងថ្ងៃកិយាម៉ាត់ឬក៏ហៅថាថ្ងៃបរលោកមានជំនឿថាយ៉ាងម៉េចមានជំនឿថាវាពិតជាកើតឡើងមែនអពិតប្រកបមែនវាពិតជាកើតមានឡើងយ៉ាងពិតប្រកបហើយទី6មានជំនឿនឹងការកំណត់វាសនាល្អនិងវាសនាអាក្រក់ដែលអល់ឡោះបានរៀបចំទុកសម្រាប់មនុស្សទូទៅសម្រាប់មនុស្សទាំងអស់វកតយ៉ាអ៊ីគ្រូហាធីលអូស៊ូលហ្វិលកូរ៉ានិលការីមវ៉ាសុនណាតិននាប៊វីយ៉ាហ្វីមវ៉ាទីណាអាឌីដាតាន منها في مواطن عديدة منها عديدة منها قوله تعالى بني تها كرت يام برموي بركا كالوني مين بنجي جي بطا نكنون كم بي القرآن نن نكنون سنة ربا نبي محمد صلى الله عليه وسلم جي جران جي جران كن لين مين او جي الله ما مين بنتو تها يا أيها الذين آمنوا آمنوا بالله ورسوله والكتاب الذي نزل على رسوله والكتاب الذي أنزل من قبل ومن يكفر بالله وملائكته وكتبه ورسله واليوم الآخر فقد ضل ضلالا بعيدا سورة النساء آيات 136 بنيتا أبدا نأمين جمنا جوبو نأجو لألله ជឿអ្នកនាំសាររបស់អល់ឡោះជឿនឹងគម្ពីរដែលទ្រង់បានបញ្ចុះមកឲ្យពួកឲ្យអ្នកនាំសាររបស់ទ្រង់ហើយនឹងគម្ពីរដែលទ្រង់បានបញ្ចុះពីមុនជនណាប្រឆាំងនឹងអល់ឡោះនឹងបណ្ដាម៉ាឡាអ៊ីកាត់របស់ទ្រង់នឹងបណ្ដាគម្ពីររបស់ទ្រង់ហើយនឹងបណ្ដារ៉ាសូលព្រមទាំងថ្ងៃអាខិរ៉ាត់គេនោះពិតជាវង្វេងយ៉ាងប្រច្បាស់លាស់ពិតជាវង្វេងយ៉ាងច្បាស់លាស់អាយ៉ាទី2អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថាយ៉ាមានបានបន្ទូលថាឡៃសាលប៊ីរអង់ទូវលូវយូហកុមកិបាលលម៉ាស្រីកីវលម៉ាហ្គ្រីបវឡាគិនណាលប៊ីរម៉ានអាម៉ានាប៊ីលឡាហ៊ីវលយោមិលអាខិរវលម៉ាឡាអ៊ីកាទីវលគីតាប៊ីវលណាប៊ីយីនស្រាលបកររអាយ៉ាទី137បានន័យថាមិនមែនជាអំពើល្អទេដោយគ្រាន់តែតម្រង់មុខរបស់ពួកអ្នកឆ្ពោះទៅកាន់ទិសខាងកើតឬទិសខាងលិចនោះប៉ុន្តែអំពើល្អនោះគឺជនណាមានជំនឿនឹងអល់ឡោះមានជំនឿនឹងថ្ងៃអាខិរ៉ាត់មានជំនឿនឹងម៉ាឡាអ៊ីកាត់មានជំនឿនឹងគម្ពីរហើយនឹងមានជំនឿនឹងបណ្ដាអ្នកនាំសារឬក៏បណ្ដាណាប៊ីស្រះអល់បាក្រាអាយ៉ាទី177ចឹងនៅក្នុងអាយ៉ាទនេះអស់សុបានតាឡាបានរៀបរាប់អំពីថាអ្នកដែលមានអំពើល្អដែលពិតប្រកបនោះមិនមែនត្រឹមតែយើងសំបីយ៉ាងបាយទៅខាងនេះសំបីយ៉ាងបាយទៅខាងនោះមិនទាន់គ្រប់គ្រាន់ទេលុះត្រាតែយើងមានអ៊ីម៉ានសិនអ៊ីម៉ានយ៉ាងម៉េចអ៊ីម៉ានជាមួយនឹងអល់ឡោះអ៊ីម៉ានជាមួយនឹងថ្ងៃអាខិរ៉ាត់អ៊ីម៉ានជាមួយនឹងម៉ាឡាអ៊ីកាត់អ៊ីម៉ានជាមួយនឹងគម្ពីរហើយនឹងអ៊ីម៉ានជាមួយនឹងបណ្ដារ៉ាសូលអ៊ីម៉ានជាមួយនឹងបណ្ដាអ្នកនាំសារនៅក្នុងអាយាទី3អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថាអាម៉ានុររ៉ាសូលុប៊ីម៉ាអ៊ូស៊ីលអ៊ីឡៃហ៊ីមិររ៉ាប៊ីវ៉ាល់មូមីនូនគុលុនអាម៉ានាប៊ីលឡាហ៊វ៉ាម៉ាឡាអ៊ីកាទីហ៊វ៉ាគូទូប៊ីវ៉ារុស៊ូលីឡានុហ្វាររីកូបៃណាអាហាដិមមិររ៉ាសូលីوقالوا سمعنا وأطعنا غفرانك ربنا وإليك وإليك المصير ស្រាប់បក្រាយទី285មានន័យថាអ្នកនាំសារឬក៏រ៉ាសូលបានជឿលើអ្វីដែលគេបានបញ្ចុះឲ្យអំពីម្ចាស់របស់គាត់ហើយពួកគេមានអ៊ីម៉ានមានជំនឿទាំងអស់គ្នា
បានមានជំនឿទាំងអស់គ្នាជឿលើអល់ឡោះជឿលើម៉ាឡាអ៊ីកាត់ជឿលើគម្ពីរជឿលើអ្នកនាំសារដោយគ្មានការបែងចែករវាងអ្នកនាំសារណាមួយឡើយពួកគេបាននិយាយថាយើងបានលីយើងបានតោវិញបាទ